ណាទានសាធុសាធុទានដូចបានបង្ហាញយើងមកដល់ប្រមួនគេថាបន្ទាប់នឹងយួនសម្រាប់ចាបញ្ចុះបីមីបន្ថែមទៀតគណៈបន្ទាប់ពីវគ្គមុនគណៈហើយក៏សូមសំណូមពរបងប្អូនកូនក្មួយដែលចូលមកទស្សនាកុំភ្លេចជួយ Subscribe ជួយ Share និងបន្តហើយក៏សូមអធ្យាស្រ័យដល់បងប្អូនកូនចៅខាងអតៈហោរានិងលោកគ្រូមិនទាន់មានវេលាក្នុងការបង្ហាញហើយបន្តិចទៀតខ្ញុំកណាខ្ញុំបន្តិចទៀតប្រហែលជាមិនលឿនទេគឺយូរបន្តិចព្រោះបង្ហាញការងារណាជាប់ការងារច្រើនអាដែលការងារចាស់មិនទាន់ការងារថ្មីក៏មកដល់ទៀតណាអញ្ចឹងមិនថាបើយើងថាទេអំពីការពឹងពាក់របស់បងប្អូនកូនចៅក៏វាមិនអញ្ចឹងមានទទួលបន្តណាអញ្ចឹងទេក៏សូមអធ្យាស្រ័យរបស់អតៈរបស់អតៈតែពេលសរសេរបើមិននិយាយឲ្យបានយូរគឺអត់ដឹងអត្ថន័យច្រើនអញ្ចឹងទេក៏បង្ហាញយួនតិចតិចកុំឲ្យស្ងាត់នៅក្នុង channel ព្រោះអីធ្លាក់ច្រើនណាមិនបានបង្ហាញបង្ហោះជូនញាតិញោមបងប្អូនកូនចៅក៏ស្ងាត់មិនសូវមានអ្នកឃើញអញ្ចឹងក៏បង្ហាញទៅហើយក៏សូមគ្រប់នមស្ការក្រាបគុំគុំចាស់គ្រប់ព្រះអង្គគ្រប់ទីបារាមឋាននៅខាងកម្ពុជាក្រោមកម្ពុជាលឺនិងកម្ពុជាកណ្ដាលគណៈហើយក៏សូមណាគ្រប់ជម្រាបលឹកទៅកាន់លោកពុកលោកម៉ែមីមីទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកគណៈហើយក៏សូមណាជូនពរដល់បងប្អូនកូនចៅនៅខាងក្រៅប្រទេសទាំងអស់មិនថាតែនៅខាងជប៉ុនកូរ៉េកណានីសមុទ្រណាថៃណានិងបណ្ដាប្រទេសមួយចំនួនទៀតសម្រាប់បងប្អូនកម្ពុជាយើងទាំងអស់ក៏សូមបានជាសនុកសុខល្អណាកុំឲ្យមានគ្រោះភ័យអន្តរាយអីបៀតបៀនដល់ខ្លួនឡើយបច្ចុប្បន្ននេះគឺសម្រាប់គ្រោះធម្មជាតិក៏យើងបានឃើញក្រើនធ្វើឲ្យបងប្អូនកូនចៅយើងពិបាកហ្នឹងកណាហើយមួយទៀតណាតកតងជាមួយនឹងខាងប្រមួនយន្តយើងវិញកណាដែលមុនដំបូងគេមេទី1គឺទាសុឧជាណាទាសុឧជាសិទ្ធិមុតតាំងណាហើយនឹងអឋានអអ៊ឺអ៊ឺណាអាហ្នឹងគឺមានស្រៈនីមួយៗគឺយើងមុនដំបូងអអហើយបានយើងអអេអ៊ឺអ៊ឺណាកណាអៃអះណាអៃជើងធោនេះយើងអានថាអៃណាគឺអៃណាអៃហើយយើងបន្ទាប់មកទៀតគឺយើងដឹងអំពីការសូត្របញ្ចុះការដាស់ការភាវនាក្នុងការចាហើយនឹងមកុដព្រះក៏យើងភាវនាក្នុងការហើយព្រះខ្វាមក៏យើងសូត្រណាណាបញ្ចុះដូចគ្នាពេលយើងសរសេរទេណាណាព្រះខ្វាមក៏យើងតេតទៅនឹងគឺបច្ចុខាមិណាគឺយើងបន្ទប់បញ្ចុះខណ្ឌបិទបាំងរារាំងណាគឺបិទផ្នែកណាថាមួយមីមួយបិទផ្នែកមួយអញ្ចឹងណាហ្នឹងគឺបញ្ជាក់ហើយក៏សូមគ្រប់ជូនពរដល់គុណសិស្សគុណគុណដែលខំណាសិក្សាកណាតាំងពីមុនដំបូងមកហើយក៏មានផ្លែផ្កាខ្លះទៅលើលេអតៈខ្ញុំណាខ្ញុំក៏កណាមានចិត្តណាសមណោះនឹងរីករាយជាក្រៃលែងចំពោះមានវត្តមានកូនសិស្សកូនគុណច្រើនដែរណាដែលគ្រប់ត្រូលខ្ញុំកណាខ្ញុំហើយប្រឹងសិក្សាហើយក៏បានជាផ្លែផ្កាទៅពេលអញ្ចឹងខ្ញុំកណាខ្ញុំក៏មានក្តីសង្ឃឹមច្រើនណាសម្រាប់បងប្អូនកណាហើយយើងមើលជាក់ស្ដែងនឹងកន្លងមកណាខ្ញុំកណាខ្ញុំតែងតែបង្ហោះបង្ហាញនៅយួនគេថាចាចង្កេះខ្សែកថាអីផ្សេងផ្សេងក៏ច្រើនហើយដែរប្រមួនស្ដោះព្រោះអីក៏ច្រើនហើយដែរ មុនចាក់ទឹកកាន់ថាមិនទាន់ដល់មេវែងវែងណាមេខ្លីៗតិចតិចមេវែងវែងគឺយើងទាមទារពេលវេលាច្រើនសម្រាប់បង្ហាញហើយខ្ញុំណាខ្ញុំក៏មិនសូវមានវេលាចឹងទេក៏អាខានបានត្រឹម9ខ្លីៗហើយក៏មានច្រើនសម្រាប់ចែកម្លែកព្រោះច្រើនពឿនមានណាណាគឺខាងមួនគេថាពេលមួនមានពុទ្ធមន្តណាជាមន្តរបស់ព្រះសម្មាសម្ពុទ្ធដែលគ្រប់គ្រូឧបជាព្រះមនីសចាំងបងបាត់ឬព្រះរហន្តលោកបំបែកមកជាបណ្ដូលក្នាមទឹកទៀតកើតឡើងដោយពួកតបោះនេះសចាំងដែលជាគេថាចារសម្រាយនឹងខាងជនជាតិដូចជាខាងជនជាតិបេតិចគួយហើយមុនខ្លះក៏មានពុទ្ធមន្តលីតែជាភាសារបស់លាវរបស់ភូមិរបស់ថៃអញ្ចឹងកណាខ្ញុំក៏មានច្រើនសម្រាប់សូត្រស្ដោះចាក់ទឹកណាហើយក៏ចែកម្លែកបានខ្លះហើយក៏នៅខ្លះបងប្អូនណាដែលចូលមកទស្សនាកណាហើយបើចង់ទៅឃើញអំពីមុនអាចចូលក្នុង channel ហើយឆែករកមើលពីខាងទី1មកនឹងក៏ឃើញច្រើនណាអញ្ចឹងទេឧណាលោមាលើមកុដព្រះបងប្អូនដឹងហើយឧណាលោមាអបញ្ញតិអសង្វិសលោពុស្សពភៈណានឹងមានតាមគំនួចណាឧណាលោមាអបញ្ញតិ3ឧណាលោមាអបញ្ញតិអសង្វិសលោពុស្សពភៈណាឧណាលោមាអបញ្ញតិអសង្វិសលោពុស្សពភៈតិសនេបវិកសាមិឧឧណាលោមាអបញ្ញតិអសង្វិសលោពុស្សពភៈតិសនេបវិកសាមិឧសតិវពេបសុអេសវាសុណាយើងបន្តទៀតក្នុងការសូត្រនៅគំនួចព្រះមកុដព្រះដែលយើងគួចណាវាមានតាមគំនួចមាន3គំនួច5គំនួច7គំនួច9គំនួច12 21អញ្ចឹងទៅនឹងគឺភិវនីបញ្ញត្តិនៅក្នុងឧណាលោមនោះឯងជាមកុដព្រះហ្នឹងឯងមិនជាថាតាមចិត្តយើងចង់ក្នួចគួចប៉ុណ្ណេះយើងសូត្រធ្វើនេះនោះគឺតែហៅថាយើងចេះដឹងទៅតាម ក្បួនមានគ្រូផ្សេងនោះខ្ញុំណាខ្ញុំដឹងតែគាត់ថាខ្ញុំណាខ្ញុំបានទទួលនឹងការបញ្យល់ពីឧបជាមកគឺលោកឲ្យប៉ុណ្ណាខ្ញុំណាខ្ញុំបង្ហាញប៉ុណ្ណោះឬមួយក៏មិនបានពេញលក្ខណៈដោយសារខ្ញុំណាខ្ញុំលាក់បានខ្លះប៉ុណ្ណោះណាព្រោះធម្មតាយើងមិនអាចខ្ជិះឲ្យគេទាំងអស់ទេព្រោះទុកខ្លះសម្រាប់ខ្លួនឯងសូមបញ្ជាក់ឲ្យបងប្អូនកូនក្មួយដែលចង់គុណគូយោគតារិស័យអាចទាក់ទងខ្ញុំណាខ្ញុំបានគណៈមថាទាំងខាងអតហោរាសតិកាហោរានិងក្បួនតម្រាយួនណាគេថាផ្សេងផ្សេងទេនឹងអាចទាក់ទងខ្ញុំណាខ្ញុំបានបាទទីបញ្ចប់ខ្ញុំណាខ្ញុំក៏សូមគ្រប់ជូនពរបងប្អូនកូនក្មួយទាំងអស់ជាស្នុកសុខល្អសុខកាយស្បាយចិត្តសុខដេកសុខដើរសុខចូលសុខអង្គុយសុខគ្រប់ការសុខគ្រប់វេលាពីខ្ញុំណាខ្ញុំសូមគោរពជម្រាបលាសូមក្រាបនមស្ការគុំលាកណាសាធុសាធុ។